រដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនលោកអេលិកស៊ីរេសនីកូវបាននិយាយថាការបណ្តោះបណ្តាពីលុតអ៊ុយក្រែនពីរបៀបប្រើយន្តហោះចម្បាំង F-16 ផលិតដោយសហរដ្ឋអាមេរិកបានចាប់ផ្តើមហើយបន្ទាប់ពីមន្ត្រីអាមេរិកម្នាក់បានបញ្ជាក់ថា F-16 អាចនឹងត្រូវប្រគល់ទៅឲ្យទីក្រុងគៀវនៅពេលដែលពីលុតអ៊ុយក្រែនត្រូវបានបណ្តោះបណ្តារួចរាល់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី20ខែសីហាឆ្នាំ2023លោករេសនីកូវនៅក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍អ៊ុយក្រែនបានដឹងថាពីលុតអ៊ុយក្រែននឹងត្រូវចំណាយពេលយ៉ាងហោច6ខែដើម្បីរៀនពីរបៀបប្រើប្រាស់យន្តហោះចម្បាំង F-16 ឬក៏អាចមានរយៈពេលវែងជាងនេះលោកបានថែមថារយៈពេល6ខែនេះគឺជារយៈពេលអបបរមាសម្រាប់ការបណ្តុះបណ្តាលពីលុតប៉ុន្តែមិនទាន់ដឹងថាតើត្រូវចំណាយពេលលឿនឬយូរប៉ុណ្ណានោះទេក្នុងការបណ្តុះបណ្តាលវិស្វករនិងអ្នកជំនាញមេកានិកដើម្បីថែទាំយន្តហោះចម្បាំងដ៏ទំនើបមួយនេះលោករេសនីកូវមិនបានបញ្ជាក់លម្អិតថាតើការបណ្តុះបណ្តាលខាងលើត្រូវធ្វើឡើងនៅទីណាឬពេលណាឲ្យប្រកាសនោះទេការបណ្តុះបណ្តាលក្នុងនោះអាចរួមមានទាំងការបង្រៀនពីភាសាបច្ចេកទេសជាពិសេសគឺភាសាអង់គ្លេសតែម្ដងគូបញ្ជាក់ថាមន្ត្រីអាមេរិកម្នាក់កាលពីថ្ងៃប្រហ័សកន្លងទៅបាននិយាយថាទីក្រុងវ៉ាស៊ីនតោនបានអនុម័តយល់ព្រមឲ្យប្រទេសជាសម្ព័ន្ធមិត្តរបស់ខ្លួនដូចជាដាណឺម៉ាកនិងហូឡង់បញ្ជូនយន្តហោះចម្បាំង F-16 ទៅឲ្យអ៊ុយក្រែនប្រើប្រាស់ដើម្បីការពារខ្លួនប្រឆាំងនឹងការឈ្លានពានពីរុស្ស៊ីនៅពេលដែលពីលុតអ៊ុយក្រែនត្រូវបានបណ្តោះបណ្តារួចរាល់កម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidea